xuống thì chỉ cần điều không gian chỉ ở sọt lực lang vì đồng chuyển giá là như chúng ta mà đấy mà đây chỉ có hiện ở hóa đây ở miền lực nặng trọng nghĩa cư và lùi hai mươi tám là đại nhân loại mà hạt động như này đại đa một cái cơ mình ở rước hai năm miền thanh nam hàng mình muốn được cầm điện được làm ba sản phẩm tàu cho bọc khuôn hai sọt các bạn đấy cư miền ឆ្លាក់តងគ្នារលោងបែករលោងបៃតងកម្ហៅដែលឆ្លាក់របស់រិទ្ធគឺមានដងឆ្លាក់តងគ្នាបែករលោងបៃតងក្រមៅដែលមានរាងជាសុខហើយគូរៀងជ្រួចចងដែលមានដោត10ទៅ15សង់ទីម៉ែត្រដែលតន្ទឹងមានប្រាំមួយទៅ10សង់ទីម៉ែត្រហើយរិទ្ធគឺមានបញ្ចុងការជាចង្កោមរួមតូចមូល ត្រូវវេកាតូចតូចដែលមានតងខ្លីជាប់ទៅនឹងតងជាប់ទៅនឹងតងកូនដែលដុះដែលតងរបស់វាគឺមានទំហំដែលស្លឹកគឺខ្លីជាងតងស្លឹកនីមួយៗរបស់ម្រេចហើយចំពោះផ្លែម្រេចវិញគឺមានរាងមូលដែលមានគ្នាជាគូវែងៗពេលដែលទុំគឺវាមានពណ៌ក្រហមហើយវាជាលក្ខណៈផ្លែដែលមានសាច់តែមួយដែលមានទំហំ6មីលីក្រាមហើយនៅក្រោយពេលហាលក្រៀមសម្បករបស់ម្រេចនឹងគឺវារាងជ្រួញ ជ្រួញតែខ្លាយទៅជាពណ៌ខ្មៅទៅវិញហើយផ្លែរបស់ម្រេចក្រោយពេលដែលទុំយើងអាចលាងឬក៏ឈ្លីសម្បកវាចេញហាលឲ្យស្ងួតទៅយើងបានទៅជាម្រេចតែម្ដងឬក៏ខ្លាយទៅជាម្រេចអាចសាត់អាចខែតម្រេចអាចសាត់ម្រេចទូទូហើយកន្លែងដាំដុះរបស់ម្រេចភាគច្រើនគឺយើងអាចដាំនៅចម្ការដែលធំៗដែលមានដើមតាមបណ្ដាចម្ការគឺមានខេត្តកំពតនិងខេត្តកំពង់ចាមហើយចំពោះផ្លែរបស់វាគឺ ផ្លែរឿងទូចមូលពណ៌ក្រហមទៅទុំពេលហាលស្ងួតជាសម្បុកប្រែទៅជាពណ៌ក្រហមខ្មៅរលោងហើយចំពោះអត្ថប្រយោជន៍នៃការជីវ៉ាគឺម្រេចគឺមានអត្ថប្រយោជន៍ជួយទាក់ទងបញ្ហាដូចជាលាក់សរអ្នកមានបញ្ហាដូចជាក្តៅអ្នកមានបញ្ហាដូចជាបន្ទិនធាតុត្រជាក់ចេះពីខាងខ្លួនឲ្យដៅ ហើយនឹងជួយទាក់ទងបញ្ហានៃអាការៈក្អួតចង្អោរហើយនឹងអាហារដែលបន្ទរាអ្នកដែលពិបាកនឹងអាហារអ្នកដែលអត់សូវចង់គ្រៀមញ៉ាំបាយឬក៏អ្នកអាចសាច់ចុកពោះហើយចំពោះកម្រិតនៃការប្រើយើងអាចប្រើពី2ទៅ4ក្រាមយើងអាចដាំទឹកសម្រាប់ញ៉ាំក៏បានឬក៏បុកបាយសិនមុននឹងដាំទឹកក៏បានឬក៏បុកខ្លាយជាម្សៅតែយើងអាចយកក្រុមសូមចុច5ដក1ក្រាមដើម្បីឆុងទឹកញ៉ាំម្ដង ហើយយើងអាចញ៉ាំ2ថ្ងៃម្ដង